សូមស្វាគមន៍និងស្ដាប់តម្រុយឆ្នោតយួនប្រចាំថ្ងៃដើម្បីជាកម្លាំងចិត្តសូមពុកម៉ែបងប្អូនចុច Like និងសញ្ញាជាវណ្ណៈមួយផងដើម្បីទទួលបានតម្រុយថ្មីៗប្រចាំថ្ងៃតម្រុយឆ្នោតយួននៅថ្ងៃនេះគឺថ្ងៃទី23ខែវិច្ឆិកាឆ្នាំ2025ដើម្បីកុំឲ្យខាតពេលយូរសូមស្ដាប់តម្រុយឆ្នោតពី admin មានលេខ55 31 46 97សម្រាប់ប៉ុស្តិ៍ APCD សម្រាប់លេខអូសែតមិនមាន2គ្រាប់គឺអូសខ្ទង់80និង50សម្រាប់3លេខគឺ admin មាន2គ្រាប់ផងដែរគឺមានលេខ115 1គុណ335 1គុណបើសិនជាពុកម៉ែបងប្អូនស្រឡាញ់និងពេញចិត្តលេខទាំងនេះពុកម៉ែបងប្អូនអាចយកលេខទាំងនេះទៅផ្សងសំណាងបានជាចុងក្រោយសូមជូនពរពុកម៉ែបងប្អូនដែលយកលេខខាង admin ទៅផ្សងសំណាងហេងហេងយើងទាំងអស់គ្នាជូនពរពុកម៉ែបងប្អូនជួបតែសំណាងអាននិងសុខភាពល្អសូមជម្រាបលា។